ានជួបប្អូនប្រវេសនីយោហើយសូមជួបជំនុំបាត់ស្មោះប៉ុណ្ណឹងហើយមិនបងខំស្មោះអូនប៉ុណ្ណឹងហើយចុះមិនឡើងអូនតាបាត់បងតាហើយទៅវិញទៅមកពីយើងមិនដល់គេដឹងបងប្រុសបានជែកក្បត់ជើងយើងមិនស្ពេកគេស្មោះប៉ុណ្ណឹងហើយស្មោះប៉ុណ្ណឹងហើយតែជីវរណាប្រាប់ឡើយនៅតែក្បត់ខ្ញុំទៀតឬមួយរូបខ្ញុំជាមនុស្សចោលសៀននាំឲ្យចង់អៀនទ្រូងប្រស្នាมันอ้อยต้องเต้นเออตายกบดบอกคอมสมอจิมอยบอนปันงาจอแฮบดิกลายองมันยอจัดบอนเตียตาอ้อยบอนทเวยังงาเป็บองดังทับบอนสมอนังออนแมញុំស្មោះប៉ុននឹងហើយស្មោះប៉ុននឹងហើយនិញឡើយនៅតែភ្លេងសំបនត្រីបានសេចក្ដីស្នេហាបរសុនថាស្មងមិនក្បនស្នេហ៍ខាងក្ដីខ្ញុំនេះខុសអ្វីរូបខ្ញុំខុសអ្វីទៅមៀងមកតើបងខុសអ្វីទៅអូនទឹកបងឈប់ស្រឡាញ់មកបងស្មោះនឹងអូនគ្រប់ទៅឲ្យអូនមិនយល់នោះចិត្តបងផងអូនមានថ្មីហើយបែរជាចោតបងថាបងមិនស្មោះនឹងអូនទៅវិញមិត្តឡើងគូស្ដាយពិតគូស្ដាយពិតពិតស្ដាយចិត្តដែលស្នេហ៍ប្រសើរមកឈឺចិត្តម្នាក់អើយណែហាជាននេះខងហើយខងលុះមរណាប្រួងស្រីក្មនអូនចិញ្ញាក្បត់បងតែអូនចោតបងថាបងមិនស្មោះអូនទុកបាទសូមអរគុណបងប្រង